បាទជម្រាបសួរបាទថ្ងៃនេះ Channel មករួមបានពំនាំនៅព័ត៌មានថ្មីមួយទៀតហើយដែលពាក់ព័ន្ធនឹងតារាម៉ាក់សែនសូលីនីតាបាទដែលគាត់បានបង្អួតនៅ iPhone X របស់គាត់ហ្នឹងបាទប៉ុន្តែគាត់លាក់មុខម្ចាស់កដោហើយក៏អ្នកព័ត៌មានហ្នឹងក៏គាត់សង្ស័យថាប្រហែលជាអ្នកទិញឲ្យហ្នឹងជាម្ចាស់ស្នេហ៍បាទហើយចង់ដឹងថាព័ត៌មានហ្នឹងមានអត្តន័យឬខ្លឹមសារយ៉ាងណានោះខ្ញុំបាទសូមបង្ហាញបងប្អូនតែម្ដងបាទភ្នំពេញតារាសម្ដែងញញឹមស្រស់រូបរាងតូចល្អិតម៉ាក់សែនសូនីតាបានបង្អួតទូរស័ព្ទដៃស៊េរីទំនើប iPhone X យ៉ាងថ្មីចេះបង្ហោះលើ Facebook របស់ខ្លួនធ្វើឲ្យមហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយសារតែទូរស័ព្ទនេះជា model ទំនើបមិនទាន់មានអ្នកប្រើនៅឡើយម៉ាក់សែនសូនីតាបានត្រូវបានសារព័ត៌មានចុះផ្សាយថានាងកំពុងបង្កាត់ភ្លើងស្នេហ៍បាទសំតោះបង្កាត់ភ្លើងស្នេហ៍លួចលាក់ជាមួយនឹងម្ចាស់ផលិតកម្មដល់ល្បី1សូម្បីតែមិត្តក្នុងសិល្បៈក៏មានការសង្ស័យដូចនេះដែរបាទតាមការបង្ហោះរូបភាព iPhone X ពណ៌ទឹកប្រាក់មួយគ្រឿងខាងលើកញ្ញាបានសរសេរតបថោះថា iPhone X កាដូមិនស្គាល់មុខម្ចាស់ AWWWTHHU Thank you in advance បាទមួយរយៈមកនេះកញ្ញាម៉ាក់សែនសូនីតាត្រូវបានទស្សនិកជនសង្ស័យថាកំពុងតែមានទំនាក់ទំនងជាមួយនឹងម្ចាស់ផលិតកម្មអង្គរ Picture ក្រោយគេឃើញមានដូសេរីឡានទំនើបមានដំណើរកំសាន្តទៅក្រៅប្រទេសញឹកញាប់ហើយថ្មីថ្មីនេះស្រាប់តែបញ្ចេញនៅទូរស័ព្ទថ្មីនិងសារដូចចង់បង្ហាញថានាងមានម្ចាស់ចិត្តរួចទៅហើយបាទនេះពិតជាព័ត៌មានថ្មីរសើបមួយបាទនេះជាទូរស័ព្ទដែលគាត់បង្ហោះហ្នឹងបាទឃើញតែទូរស័ព្ទមិនឃើញមុខចាស់កដោហ្នឹងបាទបាទនេះគឺកញ្ញាម៉ាក់សែនសុនីតាគាត់ថតរឿងពស់បាទរឿងហ្នឹងដូចជារឿងចៅពស់គីងកងដឹងរឿងពស់គីងកងដឹងចាំឈ្មោះរឿងបាទនេះគាត់បាទនេះគាត់ណាបាទនេះកម្រងថតរបស់គាត់តោទឹកណាស្អាតរបស់គេមែនហ្នឹងណា iPhone Xបាទហើយសម្រាប់ព័ត៌មាននេះខ្ញុំបាទសូមបញ្ចប់តែត្រឹមនេះហើយសូមបងប្អូនដូចជាប្រិយមិត្តជួយ Subscribe Like Comment និង Share ផងបាទដើម្បីបានព័ត៌មានក៏ដូចជាវីដេអូថ្មីថ្មីល្អល្អបាទហើយការ Subscribe របស់បងប្អូនមិត្តភ័ក្តិគឺជាកម្លាំងចិត្តរបស់ខ្ញុំសម្រាប់ការផលិតវីដេអូថ្មីថ្មីបាទហើយសូមអរគុណសម្រាប់ការតាមដានតាំងពីដើមរហូតដល់ចប់បាទសូមអរគុណសូមជម្រាបលា